បាទលោកខ្ញុំបាទសូមជម្រាបសួរលោកខុនតារ៉ូបាទបាទសូមជម្រាបសួរលោកខ្ញុំច្បាស់ទេបាទលោកច្បាស់អរគុណតារ៉ូបាទដូចសេចក្តីរាយការណ៍របស់លោកមួងដារ៉េតបានរាយការណ៍មុននេះបន្តិចហើយថាវាមានរឿងជពាក់ជប៉ុននិងរឿងអយុធធម៌ច្រើនណាស់ជុំវិញសហជីពនៅ Naga World នោះដោយខាងក្រុមហ៊ុនបានលើកហេតុផលច្រើនតើមកទល់នឹងពេលនេះមានដំណឹងឬមួយក៏មានការចរចាក្រៅផ្លូវការឬមួយក៏វិធីសាស្ត្រណាមួយដើម្បីធ្វើឲ្យមានភាពសះជារវាងថៅកែនិងក្រុមសហជីពនិងបុគ្គលិកមួយចំនួនដែលកំពុងរងផលប៉ះពាល់នៃការបញ្ឈប់ពីការងារនោះដែរទេបាទលោកថារ៉ូបាទមកដល់ពេលនេះយើងមិនទាន់មានសញ្ញាណអ្វីមួយទេតកតងទៅនឹងការចរចារវាងតំណាងកម្មករនិយោជិតសហជីពហើយនិងនិយោជកនេះបើផ្អែកតាមព័ត៌មានដែលខ្ញុំទទួលបានពីខាងថ្នាក់ដឹកនាំសហជីពនៅក្រុមហ៊ុន Naga World មកដល់ពេលនេះយើងនៅតែពិនិត្យមើលឃើញថា Naga World នៅតែមិនទាន់បង្ហាញពីចេតនាស្មោះត្រង់នៅក្នុងការលើកកម្ពស់នៅទំនាក់ទំនងវិជ្ជាជីវៈតម្លៃនៅក្នុងស្ថានភាពចុងក្រោយនេះគឺរឹតតែបង្ហាញអំពីចេតនារបស់ក្រុមហ៊ុននៅក្នុងការកោះរំលើងនៅក្នុងការមិនចង់ឲ្យមាននៅសហជីពនៅក្នុងក្រុមហ៊ុន Naga World នេះហើយវាជារឿងដែលគួរឲ្យសោកស្ដាយបំផុតដែល Naga World បានសម្រេចនៅក្នុងការបញ្ឈប់ថ្នាក់ដឹកនាំសហជីពរួមទាំងសកម្មជនសំខាន់ៗនៅតាមផ្នែកនៅក្នុងក្រុមហ៊ុននេះដើម្បីជាអ្វីមួយដែលយើងឃើញថាវាជាការរើសអើងសហជីពមួយដ៏ធ្ងន់ធ្ងរហើយនេះវាឆ្លុះបញ្ចាំងអំពីអ្វីដែលក្រុមហ៊ុនធ្លាប់ធ្វើកន្លងមកកាលពីឆ្នាំ2009ហើយនឹងការបន្តនៃការធ្វើទុកបុកម្នេញនេះរហូតដល់ការដាងតាំងឆ្នាំ2000រហូតមកដល់ឆ្នាំ2019ឆ្នាំ2020បន្ទាប់ពីសហជីពគាត់ព្យាយាមនៅក្នុងការធ្វើការតស៊ូមតិដោយសន្តិវិធីដោយអហិង្សាដើម្បីស្វែងរកដំណោះស្រាយដើម្បីធ្វើឲ្យប្រសើរឡើងនៅលក្ខខណ្ឌការងារនៅកន្លែងការងារហើយនៅចុងក្រោយនេះវាគឺជាចេតនាមួយដែលយើងស្ដែងចេញហើយវាជាតក្កល័យកោមួយដែលយើងអាចសន្និដ្ឋានថា Naga ពិតជាមានចេតនានៅក្នុងការមិនឲ្យមានសហជីពនៅកន្លែងការងារនេះហើយអ្វីដែលយើងកំពុងតែធ្វើអ្វីដែលយើងកំពុងតែធ្វើការតាមដានដោយយកចិត្តទុកដាក់នេះពីព្រោះថា Naga នេះវាជាក្រុមហ៊ុនមួយដែលមានឥទ្ធិពលខ្លាំងហើយកន្លងមកក្រុមសហជីពបានធ្វើការងារច្រើននៅក្នុងការពង្រឹងនៅចលនាសហជីពនៅទីនោះដើម្បីឲ្យមានការគៀងគរនៅការចូលរួមពីបុគ្គលិកកម្មករយុចិត្តសរុបប្រមាណជា 8,000 នាក់អញ្ចឹងជោគជ័យនៅក្នុងការជំរុញឲ្យមានលក្ខខណ្ឌការងារប្រសើរតាមរយៈការតស៊ូមតិដែលអហិង្សានៅក្នុងឆ្នាំ2019ឆ្នាំ2020នេះគឺវាបង្ហាញសញ្ញាណខ្លាំងអំពីឥទ្ធិពលនិងអំណាចរបស់សហជីពនៅក្នុងការជំរុញឲ្យមានលក្ខខណ្ឌការងារល្អជំរុញឲ្យក្រុមហ៊ុនដែលមានឥទ្ធិពលមួយនៅក្នុងប្រទេសកម្ពុជាដើម្បីចូលតុកចរចានិងកសាងនៅទំនាក់ទំនងវិជ្ជាជីវៈល្អនៅកន្លែងការងារអញ្ចឹងអ្វីដែលយើងមើលឃើញនេះដោយសារចលនាសហជីពដែលគាត់ផុលផុសនៅក្នុងការចូលរួមនៅក្នុងការជំរុញឲ្យមាននៅយុត្តិធម៌សង្គមនៅក្នុងការជំរុញឲ្យមាននៅលក្ខខណ្ឌការងារល្អសិទ្ធិការងារនៅក្នុងក្រុមហ៊ុននេះក្រុមហ៊ុនហាក់ដូចជាឃើញថាសហជីពនឹងបង្កទៅជាបញ្ហានៅក្នុងការមើលឃើញសហជីពនៅក្នុងទម្រង់មួយដែលអាចជាបញ្ហារបស់ក្រុមហ៊ុនអញ្ចឹងហើយបាននៅក្នុងចុងក្រោយនេះយើងមើលឃើញថា Naga នេះពិតជាមានចេតនាដូចអ្វីដែលក្រុមហ៊ុនបានធ្វើកន្លងមកហើយនៅតែបន្តធ្វើការធ្វើទុកបុកម្នេញហើយបើសិនជានៅក្នុងទម្រង់នៃបែបហ្នឹងនៅតែបន្តកើតមានឡើងនៅក្នុងប្រទេសកម្ពុជាវាជាករណីមួយដែលគំរូមួយអាក្រក់សម្រាប់បណ្ដាក្រុមហ៊ុនផ្សេងៗទៀតដែលមានឥទ្ធិពលដែលមានអំណាចនិងអាចប្រើប្រាស់នៅវិធីសាស្ត្រនៅរូបភាពដូចគ្នាទៅនឹងអ្វីដែល Naga បានប្រើប្រាស់ហើយអានឹងយើងគិតថាវាជាការអនុវត្តមិនត្រឹមត្រូវដែលក្រុមហ៊ុនមួយដែលមានឥទ្ធិពលក្រុមហ៊ុនមួយដែលមានទីផ្សារហ៊ុននៅទីក្រុងហុងកុងក្រុមហ៊ុនមួយដែលបានធ្វើការរកស៊ីវិនិយោគរហូតដល់ក្រុមហ៊ុនមានការរីកចម្រើនខ្លាំងហើយចុងបញ្ចប់ក្រុមហ៊ុនមិនបានទទួលអំពីនៅទទួលស្គាល់នូវគុណតម្លៃរបស់បុគ្គលិកដែលបានកសាងឲ្យក្រុមហ៊ុនមានការរីកចម្រើនក្នុងរយៈពេលជាង20ឆ្នាំបើនិយាយទៅជាង10ឆ្នាំមកហើយហើយក្រុមហ៊ុនហើយបុគ្គលិកទាំងអស់នោះសុទ្ធតែអ្នកដែលមានតីតភាពយូរហើយគាត់ដែលបានធ្វើការងារច្រើនណាអ្នកខ្លះទៅក៏គាត់បានធ្វើការងារនៅក្នុងការជួយជ្រោមជ្រែងនៅការរីកចម្រើននៅក្នុងក្រុមហ៊ុនអញ្ចឹងនៅក្នុងក្របខណ្ឌនៃក្រមសីលធម៌សង្គមនៅក្នុងវិបត្តិ COVID
ខណៈពេលដែល Naga មិនមានការបង្ហាញអំពីទិន្នន័យថាក្រុមហ៊ុននេះពិតជាជួបវិបត្តិសេដ្ឋកិច្ចធ្ងន់ធ្ងរនោះមានតែចំណេញគ្រាន់តែចំណេញនឹងតិចតួចបើសិនជាប្រៀបធៀបនៅក្នុងឆ្នាំ2019និងឆ្នាំ2020ដែលក្រុមហ៊ុនចំណេញច្រើននោះតម្លៃនៅក្នុងឆ្នាំ2020នេះក្រុមហ៊ុននៅតែមានការចំណេញគ្រាន់តែតិចតួចអញ្ចឹងក្រុមហ៊ុននៅអាចតែរក្សាបុគ្គលិកបានបើសិនជាក្រុមហ៊ុនមិនអាចប្រតិបត្តិការបាននោះម្លោះហើយ Naga 3ដែលកំពុងតែដំណើរការនៃការសាងសង់នោះនឹងត្រូវបិទនឹងត្រូវបានបញ្ចប់ឬក៏មានការផ្អាកការឋានសាងសង់ជាបន្តអសន្នខណៈពេលដែលគម្រោង Naga 3គ្រោងនៅក្នុងការរឹសបុគ្គលិកប្រមាណជា4000នាក់អញ្ចឹងបើសិនជាយើងមើលលក្ខណៈវិនិច្ឆ័យផ្នែកសេដ្ឋកិច្ចផ្នែកសង្គមនៅក្នុងតតិភាពច្បាប់នៅក្នុងការកំណត់លក្ខណៈវិនិច្ឆ័យនៅក្នុងការប្រជុំថ្នាក់ដឹកនាំសហជីពនៅក្នុងការប្រជុំបុគ្គលិកជាលក្ខណៈទ្រង់ទ្រាយធំនេះគឺបង្ហាញថា Naga មិនចង់ឲ្យមានសហជីពហើយនេះគឺជាទម្រង់នៃការរើសអើងសហជីពដ៏ធ្ងន់ធ្ងរបាទអរគុណលោកថារ៉ូអមញិចលោកថាខាងក្រុមហ៊ុននោះមានលក្ខណៈថាមិនស្មោះត្រង់បាទចង់លើកឡើងថាមិនស្មោះត្រង់នឹងគាត់មានល្បិចអីខ្លះទៀតពាក់ព័ន្ធបានជាលោកហ៊ានថាក្រុមហ៊ុននឹងមិនមានភាពស្មោះត្រង់បាទខ្ញុំសង្កេតឃើញកន្លងមកនៃការដែលបុគ្គលិកសហជីពតំណាងកម្មករយុជិតគាត់ព្យាយាមតស៊ូមតិដោយអហិង្សាសហជីពគាត់ព្យាយាមនៅក្នុងការតំណាក់តំណងជាមួយនឹងខាងក្រុមហ៊ុនសហជីពជាយឹមជួបជាមួយនឹងតំណាងក្រុមហ៊ុនរហូតដល់ដាក់លិខិតស្នើជាច្រើនលើកច្រើនសារដើម្បីចុះតុកចរចានៅក្នុងការជជែកលើកឡើងពីសំណើរបស់បុគ្គលិករបស់កម្មករនិយោជិតនៅទីនោះហើយសហជីពគាត់ព្យាយាមប្រើប្រាស់នៅវិធីសាស្ត្រដោយអហិង្សាដោយតំណាក់តំណងវិជ្ជាជីវៈក្នុងនាមជាសហជីពក្នុងនាមជាអង្គការវិជ្ជាជីវៈផ្ទុយទៅវិញគឺ Naga គាត់មិនបានបង្ហាញអំពីឆន្ទៈនៅក្នុងការលើកឬក៏ដោះស្រាយនៅអ្វីដែលជាកង្វល់របស់បុគ្គលិករបស់តំណាងសហជីពរបស់កម្មករនិយោជិតហើយរឿងទាំងអស់នេះគឺបានធ្វើការធ្វើកន្លងមកណាសហជីពគាត់បានដើរតួនាទីនៅក្នុងនាមជាសហជីពឯករាជ្យប្រជាធិបតេយ្យនៅក្នុងការលើកកម្ពស់នៅទំនាក់ទំនងវិជ្ជាជីវៈតាំងពីឆ្នាំ2019រហូតដល់មានការតវ៉ាមានការទាមទារជាដើមអញ្ចឹងអាដំណាក់កាលនៃការឈានទៅដល់នៃការតវ៉ានៃការទាមទារហ្នឹងគឺសហជីពហ្នឹងគាត់បានគោរពនៅនីតិវិធីគាត់បានព្យាយាមដើម្បីជួបជាមួយនឹងតំណាងក្រុមហ៊ុនដាក់លិខិតជួបជាច្រើនលើកច្រើនសារផ្ទុយទៅវិញគឺក្រុមហ៊ុនគាត់នៅតែមានចំហហើយប្រកាន់ភ្ជាប់ទៅនឹងអ្វីដែលជាការសម្រេចចិត្តរបស់ក្រុមហ៊ុនអញ្ចឹងចំណុចមួយហ្នឹងគឺវាមិនបង្ហាញអំពីតំណាក់តំណងវិជ្ជាជីវៈល្អទេមានន័យថាម៉េចមានន័យថាក្រុមហ៊ុននៅតែមានការគុំគួននៅតែគិតថាសហជីពហ្នឹងគឺជាបញ្ហានៅក្នុងការប្រតិបត្តិការនៃអាជីវកម្មរបស់ខ្លួនខណៈពេលដែលសមាជិករបស់សហជីពមានការកើនឡើងជាបន្តបន្ទាប់ហើយក្រុមហ៊ុនមានការមិនសុខចិត្តជាមួយនឹងការងារដែលសហជីពគាត់ព្យាយាមនៅក្នុងការជំរុញឲ្យមានសវត្ថិភាពការងារនៅកន្លែងការងារក្នុងការជំរុញឲ្យមានលក្ខខណ្ឌការងារនៅកន្លែងការងារការគោរពសិទ្ធិការលើកកម្ពស់នៅតំណែងវិជ្ជាជីវៈជាពិសេសគឺការចរចាជាសមូលភាពនៅក្នុងការការពារផលប្រយោជន៍ភាគីទាំងសងខាងអញ្ចឹងហើយនេះដែលយើងសង្កេតមើលឃើញថា Naga នៅតែគុំចិត្តនៅតែផ្សំចិត្តនៅក្នុងការធ្វើយ៉ាងណាមិនឲ្យមានសហជីពហើយបើសិនជានៅក្នុងករណីនេះNaga ហើយរាជរដ្ឋាភិបាលជាពិសេសក្រសួងការងារនៅតែបន្តឲ្យក្រុមហ៊ុនមួយគាត់មានអធិបុលនៅក្នុងការធ្វើអ្វីទៅតាមការសម្រេចចិត្តនោះដូចបទពិសោធន៍ដែលកន្លងមកដែលយើងធ្លាប់ឆ្លងកាត់ហើយថ្មីថ្មីនេះករណី Naga នេះក៏ការនៅថ្ងៃនេះគឺសន្និសីទកម្ពុជារបស់អង្គការពលកម្មអន្តរជាតិក៏បានលើកយកនៅករណី Naga World នេះជារឿងមួយដែលពាក់ព័ន្ធទៅនឹងសិទ្ធិសេរីភាពជាមូលដ្ឋានផ្នែកសមាគមដែលជាផ្នែកមួយនៃការតាមដានទូទៅនៃស្តង់ដារអនុសញ្ញាស្នូលរបស់អង្គការពលកម្មអន្តរជាតិបាទអរគុណលោកថារ៉ូដែលបានផ្ដល់ព័ត៌មានជុំវិញការចំនួនកើតមានឡើងនៅក្នុងក្រុមហ៊ុន Naga World នេះហើយសង្ឃឹមថាយើងនឹងមានក្រុមអ្នកភិក្ខុទាំងអស់នឹងមានដំណោះស្រាយនៅពេលខាងមុខហើយទទួលបានយុត្តិធម៌ជម្រាបវាលោកថារ៉ូតែប៉ុណ្្នេះសិនបាទបាទអរគុណច្រើនជម្រាបនេះ